ការប្រើឧបករណ៍ជំនួយដើម្បីបញ្ចាំងនៅព័ត៌មានមួយចំនួនបន្ថែមក៏មានសារៈប្រយោជន៍ផងដែរឧបករណ៍ទាំងនោះមានដូចជា LCD projector, smart TV, computer, video player ជាដើម